ួស្តីបងប្អូនអស់គ្នាបាទថ្ងៃនេះមកជួបខ្ញុំសាជាថ្មីទៀតហើយជាមួយខ្ញុំបាទ 07KX បងប្អូនអស់គ្នាហ្នឹងហើយហើយថ្ងៃនេះដែរសូមចែករំលែកពីចំណេះដឹងពីរបៀបកាត់តបទចម្រៀងបងប្អូនអស់គ្នាហ្នឹងហើយមានបងប្អូនយើងមួយចំនួនខ្លះគាត់សួរខ្ញុំហ្នឹងណាហើយខ្ញុំក៏ចង់ចែករំលែកពីរបៀបកាត់តវីដេអូបែបងាយៗបងប្អូនអស់គ្នាណាហ្នឹងហើយដើម្បីកុំឲ្យខាតពេលវេលាយូរយើងធ្វើការកាត់តែម្ដងទៅបាទដំបូងយើងត្រូវយកកន្លែងនេះបាទចុចសញ្ញាបូកនេះមកអូខេបាទបន្តមកយើងឲ្យយើងរើសខ្នាតបងប្អូនអរគ្នាតែជាទូទៅគេចែងយកខ្នាតផ្ដេកនេះឲ្យបាទខ្នាតផ្ដេកនេះគឺផ្នែកភាគច្រើនវាប្រើបែបជាទូទៅណាយើងចុចយកអាផ្នែកនេះមកអូខេនេះបន្តមកមិននឹងចេញមុខមាត់ចេះណាហើយសូមប្រាប់បងប្អូនយើងដែលគាត់អត់ទាន់ចេះកាត់ដែរដើម្បីមកចូលកាត់តឡើយនេះបងប្អូនគ្នាលោតកម្មវិធី Khai Master មកបាទហើយខ្ញុំចាំដាក់ផ្លាកនៅវិមុខនេះណានេះនេះហ៎ហ្នឹងហើយលោតកម្មវិធីហ្នឹងមកដោយសារតែកម្មវិធីនេះវាអាចធ្វើតាមខ្ញុំបានតែវិញយើងលោតតាមកម្មវិធីក៏បានដែរគាត់ថាបើលោតកម្មវិធីផ្សេងមានន័យថាបងប្អូនទាំងអស់គ្នានឹងប្រើពីរបៀបផ្សេងអញ្ចឹងនេះខ្ញុំសូមណែនាំពីរបៀបកាត់តបទចម្រៀងដោយប្រើកម្មវិធី Khai Master បងប្អូនទាំងអស់គ្នាโอเคបន្តមកដល់កន្លែងនេះបងប្អូនត្រូវចុចចូលកន្លែងមេឌៀកន្លែងនេះបងប្អូនអរគ្នាចុចចូលមកអូខេបន្តមកវាឲ្យយើងជ្រើសរើសរូបឬក៏ចម្រៀងឬក៏អ្វីដែលបងប្អូនគ្នាចង់ដាក់ហើយវាអាស្រ័យលើបងប្អូនអរគ្នាចង់ដាក់បងប្អូនអរគ្នាចង់ដាក់អីបាទជាដំបូងគឺខ្ញុំចង់ដាក់បែបជានេះណាជាសាច់ភ្លេងអូខេសាច់ភ្លេងអូខេបាទខ្ញុំចង់ដាក់ជាសាច់ភ្លេងដាក់កន្លែងនេះបងប្អូនអរគ្នាខ្ញុំចុចចូលកន្លែងហ្នឹងមកអូខេបាទបន្តមកវានឹងចេញកន្លែងនេះអាក្រោមនេះណាហើយយើងចុចគ្រីសកន្លែងនេះមកបងប្អូនអរគ្នាចុចគ្រីសមកបាទបាទបន្តមកវានឹងចេញនៅលើនេះឥឡូវយើងអូសវាអាក្រោមនេះមកអូសមកពឺតពឺតពឺតបើយើងខ្ជិលអូសស្មានដល់បងប្អូនអរគ្នាចុចកន្លែងមុខព្រួយនេះមកបាទបន្តមកវានឹងចេញក្បាលឌីសតែម្ដងអញ្ចឹងបងប្អូនធ្វើការចាក់វាសាក់មើលទៅចាក់កន្លែងនេះណាចេញមកអូខេឃើញវាដើរដំណើរមកបែបជាសាច់ភ្លេងណាបន្តមកបងប្អូនអរគ្នាចង់យករូបអីមកដាក់បងប្អូនអរគ្នារូបជើងក៏បានរូបតុក្កតាក៏បានរូបអីក៏បានណាស្រេចតែបងប្អូនអរគ្នាចង់យកមកដាក់តែចំពោះខ្ញុំខ្ញុំចង់បានរូបតុក្កតាណាហើយយើងធ្វើការបិទសិនទៅចុចកន្លែងនេះមកអូខេបន្តមកយើងចុចកន្លែងមីឌៀបងប្អូនអរគ្នាអូនេះមកដល់នេះហ្នឹងអូមីឌៀពុបហើយខ្ញុំចង់បានអីគេចង់បានតុក្កតាចុចកន្លែងដុតលុនណានេះបងប្អូនអរគ្នាចង់យកអារូបនេះណាចុចលើវាមកអូខេហើយវាមិននៅកន្លែងនេះអូសោះជាស្នៃលុបចោលសិនហ្នឹងហើយបើវិធីលុបបងប្អូនចុចលើវាលឿនហើយចុចកន្លែងលុបនេះមកនេះនេះណាចុចមកអូខេច្រឡំនេះចុចកន្លែងនេះលេយើបងប្អូនអរគ្នាចុចកន្លែងលើយើណាបន្តមកចុចយកកន្លែងមីឌីលើនេះនេះអូខេបាទបន្តមកយើងចុចយកកន្លែងរូបតុក្កតាមិញហ្នឹងណាឡៃដោតឡូននេះបបមកនេះបងប្អូនអរគ្នាចុចមកអូខេបន្តមកវានៅនៅក្រោមនេះបងប្អូនអរគ្នាឃើញណានេះនេះខ្ញុំដាក់អូសវាអូសវាដល់នេះហ្មងទៀតណានេះមាននៅលើនេះអញ្ចឹងយើងប្រិចវាធំមកបងប្អូនចុចឲ្យញ៉ាំព្រួយយ៉ាងមកអាពើតប្រិចវាធំដល់ពេញកញ្ចក់ខៀវប្រិចវាមកហើយរបៀបកាត់តហ្នឹងមានច្រើនប្រភេទណាបងប្អូនបងប្អូនអរគ្នាចង់កាត់តរបៀបមិនក៏បានដែរឲ្យតែបងប្អូនចេះតែឥឡូវបងប្អូនដែលខ្លាំងអត់តន់ចេះហ្នឹងគាត់ពិបាកក្នុងការកាត់ដោយសារគាត់អត់តន់ចេះអញ្ចឹងគាត់នៅស្ទើរអញ្ចឹងមានន័យថាកាត់តាមខ្ញុំសិនទៅអូខេបន្តមកខ្ញុំចុចគ្រីសមកបងប្អូនអរគ្នាចុចគ្រីសឥឡូវនេះមកបាត់ថាយើងមិនចុចគ្រីសក៏បានយើងសារ៉េមក
នេះចាក់កន្លែងនេះអាកន្លែងខ្ញុំចោលប្រាប់ហ្នឹងណាចុចពុបដើម្បីឲ្យវាមើលឃើញនឹងអារូបភ្លេងនេះបងប្អូនឃើញហ៎ឃើញនឹងរូបភ្លេងឃើញនឹងរូបយើងបាទដូចខ្ញុំប្រាប់ចឹងបងប្អូនគ្នាវារបៀបកាត់មានច្រើនប្រភេទហ៎បងចង់កាត់របៀបមិនក៏បានណាតែអានេះខ្ញុំចង់កាត់បែបរបៀបនេះចាស់អូខេបន្តមកខ្ញុំសាក់ខ្ញុំរុញចែកឃើញសាច់ភ្លេងវាឡាត់ឥឡូវខ្ញុំចុចគ្រីសិនចុចគ្រីសិនមកចុចមកពឹតហើយបងប្អូនសាក់ចុចមើលទៅសាក់ចុចមើលចុចឡើងនេះណាមែនតើអូវាអត់តាន់ដល់អត់តាន់ដល់នេះចុចលើមកពឹបអូវាមកទៀតមែនអាអូទៅអើខ្លាំងអាបាទចាក់មើលគ្រីសិនពឹបចាក់មើលនេះឃើញបងប្អូនគ្នាឃើញសាច់ភ្លេងនឹងមនុស្សនឹងកន្លែងអត់បន្តមកបងប្អូនគ្នាដាក់សាច់ភ្លេងមកអូខេបិទសិនហើយចុចលើកន្លែងភ្លេងនេះណាអូខ្ញុំតាំងជាភាសាថៃនឹងឲ្យបងប្អូនគ្នាសូមអធ្យាស្រ័យណាហើយបើសិនជាទូរស័ព្ទបងប្អូនអ្នកគ្នាជាភាសាអង់គ្លេសឬក៏ភាសាអីមួយហ្នឹងបងប្អូនអ្នកគ្នាគ្រាន់តែតាំងភាសាទៅវាបានហើយឥឡូវខ្ញុំជាភាសាថៃហើយខ្ញុំអត់បានតាំងទេបងប្អូនគ្នាមើលរូបភាពទៅណាហ្នឹងហើយនេះរូបភាពភ្លេងនេះចុចទៅបន្តមកខ្ញុំនឹងរកបទចម្រៀងមួយបទស្រេចតែបងប្អូនអ្នកគ្នាជិតតម្រូវការឥឡូវខ្ញុំយកបទនេះចុចទៅណាចុចមកពឹបនេះបងប្អូនដល់ពេលយើងចុចមកនេះវាអាកន្លែងនេះវាចាក់ឲ្យយើងលឺហើយប៉ុន្តែមូលហេតុអីមិនអត់លឺដោយសារខ្ញុំដោតកាសមិននិយាយសម្លេងណាដល់អញ្ចឹងវាអត់លឺទេហើយបងប្អូនគ្នាប្រហែលជាមិនលឺដែរដោយសារខ្ញុំដោតកាសឥឡូវយើងចុចសញ្ញាបូកមកដើម្បីយកវាបាទហើយបើបងប្អូនអស់គ្នាកាត់បែបលក្ខណៈលឺសម្លេងបងប្អូនគ្នាមិនបាច់ចាំដោតកាសនិយាយដូចខ្ញុំទេខ្ញុំអាលក្ខណៈដោតកាសនិយាយហើយអត់បានលឺដល់កាសកជាទេអញ្ចឹងបើបងប្អូនអ្នកកាត់តក៏មិនបាច់ចំណត់កាសក៏បានដែរបានលឺសម្លេងតែដូចខ្ញុំខ្ញុំដោតកាសបានលឺសម្លេងទៅណាអូខេអញ្ចឹងមកខ្ញុំធ្វើការអូសវាមកលើមកចុចដំបូងយើងចុចស្កតលឺវាជាប់ដល់នេះយើងអូសបានហើយស្កតឲ្យជាប់ណាបងប្អូនអ្នកនេះនេះខ្ញុំបលែងដែរហើយដំបូងយើងចុចលឺនេះចុចវាជាប់មកស្ទុះបើវាលឺទ្រឹបយើងអូសបានណាចុចឈិនមកទឺតខែនេះអូខេបាទបន្តមកយើងដាក់ភ្លេងហើយយើងនឹងចុចវាមកហ្នឹងហើយពេលដែលចុចបងប្អូនអរគ្នាប្រហែលជាលឺនេះបងប្អូនអរគ្នាចំណាំមើលកន្លែងនេះណាចាំមើលទៅទៀតឥឡូវខ្ញុំបើកសម្លេងអាភ្លេងឲ្យលឺខ្លះសិនចុចលឺវាឲ្យចេញលឺចាំមកហើយបើកសម្លេងមកនេះហ៎បើកឲ្យអស់200ហ្នឹងទៅបាទដល់ពេលចាំមើលខ្ញុំចាក់កន្លែងនេះលោតណាប៉ឹបនេះឃើញហ៎បងប្អូនឃើញលោតណាលោតហ្នឹងមានតែសាច់ភ្លេងវាកំពុងលឺហើយតែដោយសារខ្ញុំដោតកាសហើយវាអត់លឺហ្នឹងហើយបើសិនខ្ញុំអត់ដោតកាសលឺហើយខ្ញុំដោតកាសនិយាយអញ្ចឹងណាអូខេឥឡូវវាបាត់រូបភាពបើសិននេះកន្លែងរូបនេះវាដាច់ហើយអញ្ចឹងយើងបិទវាសិនមកបាទដោយសារវាដាច់គេអញ្ចឹងបើបងប្អូនគ្នាចង់ឲ្យវាឃើញរហូតបងប្អូនចុចលឺអារូបហ្នឹងមកឲ្យលឿនមកឲ្យលឿនខាងខាងអញ្ចឹងណាចាំមកចាប់ទាញមកនេះដៃយើងស្កតទៅលឺវាអូសមកនេះដៃវាណានេះដៃវាស្កតលឺអញ្ចឹងមកដាក់ឲ្យអូសមិនចេះអូសមកពឺតអញ្ចឹងបងប្អូនគ្នាអូសអូរហូតតអស់មួយបាត់អញ្ចឹងទៅបាទអូរហូតតមួយបាត់អញ្ចឹងត្រូវការអញ្ចឹងទៅប៉ុន្តែខ្ញុំគិតថាខ្ញុំអត់ចង់ធ្វើបែបលក្ខណៈយូរយូរទេខ្ញុំធ្វើខ្លីខ្លីចឹងណាព្រោះបើសិនតែយូរក៏ខ្ញុំសែវមកវាយូរដែរអញ្ចឹងខ្ញុំព្យាយាមធ្វើឲ្យខ្លីដល់ពេលខ្ញុំសែវមកវាយឺតតែលឿនតមួយផ្លែតគឺហើយហ្មងយើមិនយូរប៉ុន្មានទេមួយបាត់វាជាខ្ទង់បើសែវប្រហែល10នាទីហ្នឹងហ្នឹងហើយប្រហែលហ្នឹងហើយកាលណាខ្ញុំអត់ចង់ធ្វើឲ្យយូរទេបាទហើយអានេះយើងកាត់ចោលយើងស្កតលើអាលឿននេះអាលឿននេះកាត់ស្កតលើមកប៉ឹកមកហើយចេញលឿនលឿនចឹងយើងកាត់រូបកត្រៃឡើងនេះណាកាត់វាចោលមកបាទកាត់កន្លែងនេះមកកាត់ប៉ប់នេះគេតមកយើងកាត់អានេះម្ដងនេះកាត់អានេះសំឡេងនេះចុចលឿនលឿនហើយចុចរូបកត្រៃដូចគ្នាអានេះមកប៉ឹកដាច់អូខេ
ចឹងមានន័យថាយើងកំណត់ទៅប៉ុណ្្នឹងឯងនេះបងប្អូនទាំងគ្នាជារបៀបតែងបទចម្រៀងណាគឺកាត់តបទចម្រៀងណាហើយចង់បញ្ជាក់ថានេះអារូបតុក្កតានេះបងប្អូនទាំងគ្នាយករូបមនុស្សមកដាក់ក្បាលដែរហើយសេរីវាឃើញច្បាស់ក្បាលដែរគឺស៊ីសល់យើងដាក់សេរីទេអាប្រទាំង Q នេះយើងផ្ដាច់ទាំងអស់ក្បាលដែរបងប្អូនទាំងគ្នាប៉ុន្តែមុននឹងដល់កម្រិតហ្នឹងបងប្អូនទាំងគ្នារៀនកាត់អារបៀបនេះសិនទៅដល់ពេលយើងលេងយូរទៅយើងដឹងពីរបៀបកាត់តវាហើយហ្នឹងហើយបងប្អូនទាំងគ្នាហើយមកដល់កន្លែងនេះដែរបងប្អូនទាំងគ្នាចង់បន្ថែមមែនទៀតក៏អាស្រ័យលើបងប្អូនទាំងគ្នាទៅណាអូរ៉ាបងប្អូនចង់បន្ថែមពាក្យអសណាអូខេចង់បន្ថែមពាក្យអសចុចកន្លែងនេះមកនេះ laser អូខេបន្តមកចុចកន្លែងអស T នេះណាវានឹងឲ្យយើងទៅសេអសបងប្អូនទាំងគ្នាបងប្អូនគ្នាទៅសេអសមកណាសេអសមកអីឥឡូវខ្ញុំសេ channel របស់ខ្ញុំ07K8 អានឹងជាឈ្មោះ channel របស់ខ្ញុំហើយចុច OK មកនេះបាទហើយយើងអាចចុចបរិយរួមវាបានណាខ្ញុំចុចបរិយវាធំមកបើយ៉ាងហ្នឹងបងប្អូនហ្នឹងតមកយើងចុចគ្រីសវាលើមកយើងរើសពណ៌ក៏បានដែរបងប្អូននេះកន្លែងនេះកន្លែងសសណារើសពណ៌មកចុចមកពឹបនេះបងប្អូនខ្ញុំចង់បានពណ៌អីស្រាច់តែបងប្អូនចង់បានណាឥឡូវចង់បានពណ៌ក្រហមពណ៌ហ្នឹងយើងចុចលើក្រហមមកហើយគ្រីសកន្លែងនេះមកនេះក្រហមបាទបន្តមកបងប្អូនអរគ្នាចុចទុកលងមិនសិនចុចកន្លែងណាក៏បានចុចកន្លែងនេះចុចទៅវាបាត់អាវងខាងខាងហើយចុចមកពឹបនេះឃើញតមកបងប្អូនអរគ្នាអោវាមិនដាក់ឯនេះក៏បានឬក៏យ៉ាងណាក៏បានស្រាច់តែបងប្អូនអរគ្នាឥឡូវអូថាយើងទៀននេះមកគេបាត់ឥឡូវយើងអោវាស្កតលើវាជាប់ស្កតលើអាលឿននេះអាលឿនអាលឿនអាលឿននេះសេអសមិនស្កតលឿនមកពឹបនេះអោបានម្ដងនេះគេតមកយើងស្កតលើវាទៀតយើងអោវាបានឲ្យវែងអាបានគេហ៎ឥឡូវយើងចុចគ្រីសមកអូខេមកពឹបយើងធ្វើការចាក់មកពឹបអូខេគេ X ជាប់ឥឡូវយើងចង់ដាក់វាញាប់ឲ្យញ័រហ្នឹងហើយបងប្អូនញ័រយើងចុចកន្លែងនេះចុចលើអសហ្នឹងមកអសស្រូវ 7KX ហ្នឹងមកបាទហើយវាចេញកន្លែងយើងតាំងមកយើងចុចយកកដាឲ្យវាញ័រនេះកន្លែងកដានេះណាចុចមកពឹបតមកយើងចុចនេះពួកនេះចុចមកពឹបនេះនេះកណ្ដាក់ផ្លុបផ្លែតអានេះកន្លែងញ័រអានេះលក្ខណៈជីបចអានេះលក្ខណៈញ័រអញ្ចឹងណាតែពួកហ្នឹងបងប្អូនអរគ្នាគួរដឹងថាសាច់ភ្លើងរបស់យើងញាក់ឬក៏បែបធម្មតាឬក៏នៅអាស្រ័យលើបងប្អូនឲ្យចង់ដាក់ទៅហ្នឹងហើយវាអាហ្នឹងវាស៊ីសល់លើអារម្មណ៍បងប្អូនហ្នឹងចង់ដាក់របៀបម៉េចចុចតាមហ្នឹងទៅវាអានេះវាជាជំហានដំបូងដែលបងប្អូនឲ្យចង់បានអញ្ចឹងណាចង់បានរបៀបម៉េចក៏សាក់របស់មើលទៅណាអានេះធ្វើលក្ខណៈដាក់ម៉េចល្អវាយប៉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 ទីងអឺដាក់ចិត្តតខ្ជិលហ្នឹងឯងស្រេចតបងប្អូនតហ្នឹងខ្ញុំធ្វើឲ្យតបានបានសិនតណាហ្នឹងហើយបើខ្ញុំចាប់តែងយកតមែនតហ្នឹងងល់ហើយចាក់ស្ដាប់ទៅឡោមមានកន្លែងណាភីផ្លាតនេះយ៉ាងហើយណាក៏អង្គើហ្នឹងឯងដោយសារតខ្ញុំដោតកាសវាអត់លឺសលេងដល់បងប្អូនមកខ្ញុំអត់ដោតកាសវានឹងលឺបတ်ចម្រៀងឡើងប្រុសមកស្រាយបងប្អូនអ្នកគ្នាស្ដាប់តែដោយសារខ្ញុំដោតកាសទៅដើម្បីឲ្យញ័យចូលក្នុងការថតហ្នឹងវាច្បាស់អូខេហើយបងប្អូនគ្នាចង់ថែមរូបចង់ថែមបតុកតាឲ្យស្រេចតើបងប្អូននៅនេះចុចកន្លែង layer នេះណាចង់ប្រាប់បងប្អូនគ្នាពេលរាល់កម្មវិធីដតៃទាំងអស់ទៅចុចកន្លែងនេះកន្លែងនេះគឺកន្លែងបន្ថែមវីដេអូទេដូចថាយើងចុចកន្លែងនេះយកវីដេអូគឺយើងតកន្លែងនេះមកឬក៏ដាក់ខាងមុខតែបើកន្លែងនេះកន្លែងស្កតពីលើចុចមកចាំបានរូបអីតុកតាហ៎តុកតានេះរករូបកន្លែងបេះដូងមកនេះវាចេញអញ្ចឹងមកបងប្អូននឹងចុចកន្លែង sticker នេះមកនេះចុចមកនេះសតុកតាហ៎ចាំយកអីតដាក់ក្បាលដែរបេះដូងចុចរករូបបេះដូងពឹបហ្នឹងណាវ៉ាវ
ដាក់ក្រហមណាអូខេដាក់កន្លែងណានេះព្រោះវាតូចមកដាក់កន្លែងនេះតមកយើងដាក់វាវែងនឹងតាមបណ្ដាលក៏អានហើយយើងអាចចុចអូសវាមកហើយមកហ្នឹងហើយវាខ្លីដែរស្រាច់តែដាក់ពេលណាត់ចាំដាក់កម្មានណាស្រាច់តែបងប្អូនអរគ្នាអូខេហើយចុចលើបេះដូងទៅមកហើយតាំងវាឲ្យបែបលក្ខណៈបេះដូងរីប៉ាយមកញាប់បេះដូងញាប់ហេះឬក៏បេះដូងវិលអឺចេះស្អាតហ៎អឺអូខេអញ្ចឹងប៉ាប់ហើយចុចលើវាដើម្បីយ៉ាយទិសដៃវាទៅកណ្ដាលហ្មងបេះដូងស្អាតអញ្ចឹងគឺតលាក់វាច្រើនតិចអូខេសាមើលចេញមើល1 2 3ចាក់ចាក់ចាក់ស្ដាប់ហេះតែវអូបេះដូងច្រើនណាស់ធ្លាក់មកហើយអូខេអូខេបងប្អូនអរគ្នាហើយមានរុកជាច្រើនណាបងប្អូនគួរតែដាក់របៀបណាក៏បានដែរនេះច្រើនមែនតើចង់ដាក់បងប្អូនគ្នាធ្វើប្រហោះដាក់រុក Subscribe ទៀតក៏បានដែរនេះរុក Subscribe ចង់ប្រហោះហើយណាចុចមកហើយយើងអាចចុចទៅលើទៅដើម្បីបំបត្តិឬក៏ចង់ឲ្យវាច្បាស់វាលុបអញ្ចឹងមែនទេចុចលើវាមកប៉ឹកមកសើរុក Subscribe នៅណាមិញណានៅក្រោយនេះសោះនឹងឯសារកន្លែងវាចង្អៀតអស់លេឡើងលើនេះរុក Subscribe នេះហើយយើងអាចចុចកន្លែងនេះបងប្អូនគ្នានេះកន្លែងសមជាងខ្មៅខ្មៅជាងនេះចុចមកថាវាព្រឹងព្រឹងហេគេហេអូដាក់ឲ្យលេងវាមានកន្លែងតាំងវាច្រើនបងប្អូនគ្នាចង់តាំងរបៀបមិនបានកន្លែងហ្នឹងចង់តាំងឲ្យវាលុបឲ្យអស់មិនក៏បានស្រេចតែសំចង់បងប្អូនគ្នាចង់បានណាវាមានកន្លែងផ្ដាច់អាឃីវវាហ្មងក៏មានដែរបងប្អូនគ្នាផ្ដាច់កន្លែងផ្ដាច់របស់វាណាវាមានច្រើនប្រភេទដែលបងប្អូនគ្នាត្រូវចេះប៉ុន្តែខ្ញុំបែបត្រាប់ជាគោលទេដោយសារវាមានច្រើនមែនតើហើយបើសិនជាខ្ញុំប្រាប់ទាំងអស់បងប្អូនអរគ្នាប្រហែលជារឿងពិបាកមើលវាច្រើនណានេះច្រើនមែនតើអានេះរោបវ៉ាវវាមានអាកន្លែងញាក់វាក៏មានដែរបងប្អូនអរគ្នាអាកន្លែងញាក់វាជួបខ្ញុំមកកន្លែងញាក់ស្រាច់មកនៅជិះកន្លែងនឹងមកជិះកន្លែងញាក់វាជិះកន្លែងមេឌីអាចនឹងធ្វើលឿនបងប្អូនអរគ្នាមើលអត់តាន់អញ្ចឹងណាតែចំពោះខ្ញុំមិនអាចចង់ធ្វើលឿនប៉ុន្មានទេវាសៀពេលវាខាតពេលវេលានេះកន្លែងរូបទូរស័ព្ទនឹងចុចមើលទូរស័ព្ទពឹបវីដេអូនេះមិនអាចបើវាចេញអសអញ្ចឹងវាប្រាប់ថាវីដេអូនេះមិនអាចយកដាក់បានទេដោយសារវាមានខ្នាតធំយើងបាត់វាទៅហើយយើងលុបវាទៅហ្នឹងហើយអា Subscribe មិនបើបងប្អូនគ្នាគិតថាចសេះខ្លួនឯងក៏បានទេណាតែចំពោះខ្ញុំគិតថាខ្ញុំតែប៉ុណ្ណឹងសិនហើយដោយសារថាបើខ្ញុំកាន់តែប្រាប់កាន់តែច្រើនពេលវេលានេះវាកាន់តែយូរឥឡូវវាចូលប្រហែលនាទីហើយ15នាទីហើយវាយូរដែរហើយហ្នឹងហើយគ្រាន់តែប្រាប់ហេតុទេហើយបើសិនបងប្អូនគ្នាចង់យករូបបងប្អូនអរគ្នាដាក់នៅវិមុខហ្នឹងតែក៏បានដែរវាងាយមែនតើហើយអូខេបន្តពីកាត់តអញ្ចឹងហើយបងប្អូនអរគ្នាគ្រាន់តែimport ទៅហើយហើយណាអូខេការ import ក៏បងប្អូនត្រូវចុចកន្លែងនេះណាចុចមកបាទបន្តមកវាចេញមុខមាត់ចេះ360 720 360កម្រិតច្បាស់360 700អូខ្នាតធំហើយនឹង720គឺខ្នាតច្បាស់ដែរគឺខ្នាតធំដែរកម្រិតនេះវាកម្រិតវានៅ30បងប្អូនត្រេតាមហ្នឹងមកយក import ទៅណាឥឡូវធ្វើការ import ហើយបងហើយយើងចាំវាឲ្យហើយទៅហើយយើងចូលមើលទាំងអស់គ្នាពេលដែលវា import ហើយគេហៅថា sell ណាពេលដែលវា sell ហើយវានឹងចូលទៅកន្លែងរូបភាពបងប្អូនអរគ្នា
បងប្អូនយកចូលទៅកន្លែងរូបភាពទៅវានឹងបានសម្រេចហើយណាអូខេវាបានសម្រេចហើយបងប្អូនអរគុណឥឡូវយើងធ្វើការចូលទៅក្នុងរូបភាពទៅប៉ុន្តែចង់ប្រាប់ថាពីកន្លែងហ្នឹងខ្ញុំបិទពីផ្ដេកទៅឆអញ្ចឹងមុខកញ្ចក់វីដេអូហ្នឹងវានឹងអាចតូចជាងមុនណាអូខេហ្នឹងបងប្អូនអរគុណអាចពិបាកមើលបន្តិចនេះកន្លែងហ្នឹងរៀងពិបាកមើលហើយបាទដោយសារថាវាធ្វើទូរស័ព្ទបិទឆវិញឥឡូវយើងចូលមើលកន្លែងរូបភាពទៅណាកន្លែងរូបភាពកន្លែងណានេះកន្លែងនេះណា Canary ចូលមកនេះមាននឹងចេញអសតពីតថ្មីមីនេះថ្មីនេះកន្លែងយើងសែលមិញណាចូលមកនេះឯងបងប្អូនអរគុណចុចមកពឹបនេះនេះឯងចុចមកអូខេណាវានឹងដើរមកប៉ុន្តែដោយសារតែខ្ញុំដោតកាសខ្ញុំនិយាយឲ្យនិយាយទៅដោយសារខ្ញុំដោតកាសវាអត់បានលឺសំឡេងទេអូខេហ្នឹងហើយអញ្ចឹងបើសិនជាខ្ញុំដោតអត់ដោតកាសវានឹងលឺសំឡេងហើយអូខេបងប្អូនអរគុណបាទពេញចិត្តវីដេអូនេះសូមកុំភ្លេចជួយចាប់ជួយចុច Subscribe មួយមកអីចុចខុសឡូតនិយាយខុសអូខេហ្នឹងហើយហ្នឹងហើយវីដេអូហ្នឹងមិនមានតែប៉ុណ្្នឹងទេបងប្អូនអរគុណណាសម្រាប់សង្ឃឹមថាបងប្អូនអរគុណនឹងអាចធ្វើបានហើយនេះកម្មវិធីនេះខៃម៉ាស្ទ័របងប្អូនអរគុណណានេះឯងខៃម៉ាស្ទ័រកម្មវិធីកាត់តបទចម្រៀងហើយនៅមានកម្មវិធីផ្សេងផ្សេងទៀតច្រើនដែលវាអាចតាក់ទងនឹងការកាត់តបទចម្រៀងដែរអញ្ចឹងបើសិនជាបងប្អូនគ្នាទាំងអស់គ្នាចង់កាត់តកម្មវិធីមួយណាក៏បានដែរប៉ុន្តែចំពោះខ្ញុំសូមណែនាំបងប្អូនអរគុណឲ្យប្រើកម្មវិធីនេះចឹងណាអូខេថ្ងៃវីដេអូនេះសូមប៉ុណ្្នឹងចា៎